Bạn chẳng chia tầm bốn xôm chùm riêng xúa tất cả bốn bốn xa xa nụ xa. Tiếng ốc đã gặp bốn tất tạm đàn mưu cả bốn riêng rộp bỏ lực rú. Ngày này cứ lực rú lực vô vị thi chạy đàn miên tùm ruộng bạp ni. Một bằng hành bốn bốn khăn ca sẽ xa ổng bí rộp biếp chạy. Chẳng là biếp này ca chạy bờ sân chỉ dương ọt chôl ổng bí rộp biếp này ca chạy nâng tế. Chẳng bốn nâng thư ca chạy khóc. Rư có các đọc sài lùm hạt rộp bỏ. អូនៗសរសើរនោះសិស្សនឹងខុសអញ្ចឹងយើងមើលរបៀបនេះរបៀបនេះគឺយើងមានហុកសັບចែកនឹង5វងក្រចក5 2ដក5បិទវងក្រចកឬក៏យើងនិយាយបានថា5កត្តានឹង7ដក5បិទវងក្រចកមកអញ្ចឹងថាតើយើងត្រូវធ្វើពីតួណាមុនរបៀបនៃការធ្វើរបស់យើងថាតើយើងត្រូវធ្វើពីកន្លែងណាមុន ຈັ່ງທີ1គឺលោកគ្រូប្រាប់ពីរបៀបនៃការធ្វើនៃការដោះស្រាយរបស់យើងចឹងចំពោះ60នេះគឺបងប្អូនត្រូវទុកម្ដុំសិនអញ្ចឹងបងប្អូនត្រូវទុកវាសិនមកបាទ60គឺគូសេនៅកន្លែងនេះគឺ60បាទអញ្ចឹងហុកសិបនេះគឺយើងនៅតែដាក់សញ្ញាចែកធម្មតាសញ្ញាចែកធម្មតាបាទអញ្ចឹងយើងស៊ីសងនៅក្នុងវងក្រចកនេះសិននេះអញ្ចឹងបើន័យថាយក 7.5ធម្មតា5ក្នុងវងកញ្ចក់នេះកាលណាយើងយក7ដក5គឺនៅសល់5នេះអញ្ចឹងយើងអាចបិទវងកញ្ចក់ប៉ុណ្ណឹងសិនមកហើយបន្តមកទៀតហុកសັບចែកនឹង5គុណនឹង2អញ្ចឹងសួរបងប្អូនថាតើយើងត្រូវធ្វើវិធីណាមុនយើងធ្វើវិធីគុណនេះមុនឬក៏យើងធ្វើវិធីចែកមុន អញ្ចឹងចំណុចកន្លឹះគឺនៅត្រង់ចំណុចថាតើយើងធ្វើវិធីគុណមុនឬក៏នៅយើងធ្វើវិធីចែកមុនអញ្ចឹងចង់ជម្រាបទៅកាន់បងប្អូនថាយើងត្រូវធ្វើវិធីចែកមុននេះគឺវិធីចែកនេះបាទអញ្ចឹងយើងយកហុកសັບចែកជាមួយនឹង5សិនមកបានយើងយកមកគុណវានឹង2យើងមិនអាចយក5ទៅគុណនឹង2បានទេ5គុណនឹង2យើងបានដប់ហុកសັບចែកនឹង10គឺវាបាន6អញ្ចឹងកន្លែងនេះគឺអត់អាចធ្វើអញ្ចឹងបានទេ คือบ่ซั่นน่ะធ្វើយកនេះគុណចូលគ្នាគឺអត់ត្រូវទេអញ្ចឹងយើងត្រូវចែកនេះទៅចែកហុកសັບជាមួយនឹង5សិននេះហុកសັບទៅចែកមួយ5អញ្ចឹងលោកគ្រូអាចសេកន្លែងនេះបានថាហុកសັບកន្លែងនេះគឺលោកគ្រូសេបានហុកសັບបាទចែកនឹង5អញ្ចឹងគ្រូដាក់សញ្ញាកន្លែងនេះគឺប្រភេទចុះគឺគ្រូដាក់ចែកនឹង5អញ្ចឹងកន្លែងនេះគឺយកមកដាក់ចែកនឹង5ហើយបន្តមកទៀតយើងទៅគុណវានឹង2 អញ្ចឹងកន្លែងនេះគឺយើងត្រូវគុណវានឹង2អញ្ចឹងយើងទៅចេញរបៀបនេះអញ្ចឹងហុកសັບកាលណាយើងយកហុកសັບចែកនឹង5លទ្ធផលវាគឺស្មើនឹងអញ្ចឹងកន្លែងនេះគ្រូដាក់សញ្ញាស្មើគឺស្មើនឹងហុកសັບចែកនឹង5គឺយើងបាន12នេះគឺយើងបាន10 បាទអញ្ចឹងលទ្ធផលដែលយើងទទួលបានគឺវាស្មើនឹង22 2ដល់2ដងគឺ20 9បាទនេះគឺជាចម្លើយដែលយើងបាទនេះគឺជាចំចម្លើយអញ្ចឹងបងប្អូនត្រូវគិតថាអញ្ចឹងរបៀបនៃការដោះស្រាយរបស់យើងកន្លែងនេះគឺបងប្អូនត្រូវគិតថាបើសិនជាយើងយកហុកសັບឬក៏ចែកនឹង5ដកចែកនឹង5គុណនឹង7ដក5នេះក៏ត្រូវប៉ុន្តែបើប្អូនយកចំនួន 2ដក5ហើយគុណនឹង5បាន10 ហើយយកហុកសັບចែកនឹង10 វានឹងចេញចម្លើយស្មើនឹង6 ខុសអញ្ចឹងលទ្ធផលគឺយើងស្មើប៉ុណ្ណឹងអញ្ចឹងបើប្អូនមិនដឹងទេប្អូនអាចយកទូរស័ព្ទមកធ្វើការផ្ទៀងផ្ទាត់នៅក្នុងការចុច Casio គឺយើងវាយលេខហុកសັບចែក5 ហើយបន្ទាប់មកទៀតវងក្រចក7ដក5ហើយបិទវងក្រចកបងប្អូនចុចសញ្ញាស្មើនៅពេលនេះវាចេញលទ្ធផលប៉ុន្មានអញ្ចឹងបងប្អូនត្រូវធ្វើការផ្ទៀងផ្ទាត់បែបហ្នឹងមកអញ្ចឹងលទ្ធផលនៃការដោះស្រាយលំហាត់ដែលមានរៀងបែបនេះប្រភេទបែបនេះគឺចម្លើយរបស់វាគឺស្មើ29អញ្ចឹងបងប្អូនត្រូវធ្វើតាមលំដាប់លំដោយរបស់វាសិនបើបងប្អូនមិនគិតតាមលំដាប់លំដោយវាទេវានឹងខុសអញ្ចឹងលំហាត់ដែលលោកគ្រូបានបង្ហាញនៅពេលនេះគឺលោ
Chang lục luôn phơi cá bồn dừa từ căn bồn bồn bằng to tiền. Bà chẳng đi cứ chỉ làm hạt tí muối nè.
bà chăng lục cù sôm bị chọc lầm hạt mùi nịp bẩn năng học con.